ស្រីក៏មិនចេះដឹងហួសាខ្ញុំណាសុំតោះខ្ញុំត្រូវតែលោកដៃតែលោកស្រីគ្មានសិទ្ធិចាគ្មានសិទ្ធិយ៉ាងម៉េចបើគេគឺជាកូនស្រីរបស់ខ្ញុំលោកស្រីលោកស្រីនិយាយថាម៉េចមិញនេះគឺជាលទ្ធផលពីនិត DNA ដែលបញ្ជាក់មកថាកូនវ៉ាន់គេគឺជាកូនបង្កើតរបស់ខ្ញុំបានមិញអឺសុកវ៉ាន់គេនៅនឹងអត់សុកវ៉ាន់ឡើងនៅនឹងឯតើមិញចុះគេទៅនៅណាវិញអូសុកវ៉ាន់គេទៅនៅផ្ទះគេវិញហើយព្រោះអីប៉ាគេបានដឹងការពិតហើយអារឿងបាត់លុយហ្នឹងគ្រាន់តែជាល្បិចកំហងការរបស់ប្រពន្ធគាត់ទេបានអញ្ចឹងយើងប្រញាប់ទៅរកនាងទៅលោកស្រីអញ្ចឹងមិញទៅសិនណាអរគុណឯក្មួយបានមិញក្មួយវ៉ាន់ក្មួយសំណប់ចិត្តវងមេងម្នាក់មើលក្មួយចាំមេងក្មួយជាយំប៉ុននេះឲ្យអនិតគេទៅយកទៅធ្វើអីមេងអូយកទៅអនិតគេចង់លេងចាណែអនិតអើយឆើអើយឆើអនិតកាត់អីនោះចាំមានបានមកយកណៃណាអើយឆើអើយស្លាប់ហើយស្លាប់ហើយស្លាប់ហើយក្មួយវ៉ាន់មានអីណឡូឡាពេញទៀតអើយបងក្មួយវ៉ាន់ហ្នឹងវាវាយកូនយើងអត់ទេប៉ាខ្ញុំអត់បានវាយអូននេះទេកុហកខ្ញុំមកឃើញវាវាយគ្នានេះដោយផ្ទាល់ភ្នែកតែខ្ញុំនេះចាប់វាមិនទាន់ក្មួយវ៉ាន់មិញខ្ញុំស្រឡាញ់ក្មួយដូចកូនបកើតហេតុអីក៏ក្មួយវាយកូនមិនលឺសុទ្ធតែផ្លាច់ណែលឺដល់ក្នុងផ្ទះអូននេះកូនរត់វាយកូនមែនចាប់ប៉ាអូយឈប់អូននេះមកអូនឯងក៏អញ្ចឹងអូយបន្តអើយលោកប៉ុណ្ណឹងឯងនៅបកែកទៀតណាកុំបានមិនកុំអាយបាយបងចឹងមានរឿងអីមិននិយាយគ្នាតាមជំនួសទៅបងទៅទុយណាអត់ទេប៉ាខ្ញុំមិនបានវាយអូនណេតមែនប៉ាអូយអូនប៉ាញ៉ាំបានវាយអូនណេតប៉ាញ៉ាំបានវាយអូនណេតឡើងប៉ាវាយអូនណេតវាយអូនណេតប៉ាឈឺឈប់ភ្លាមមានរឿងអីមកច្បាច់ប្រាំបើហឹងសាលោកស្រីលោកស្រីក៏មកលុកដៃរឿងគ្រួសារខ្ញុំបានអត់ខ្ញុំពងបដៅកូនតែលោកក៏មិនគួរប្រាំអំពើហឹង្សាអញ្ចឹងដែរការប្រាំអំពើហឹង្សាទៅលើកុមារគឺជារឿងខុសច្បាប់ណែលោកស្រីក៏មិនចេះដឹងរឿងហួសាខ្ញុំណាសុំតោះខ្ញុំត្រូវតែលុកដៃតែលោកស្រីគ្មានសិទ្ធិចាគ្មានសិទ្ធិយ៉ាងម៉េចបើគេគឺជាកូនស្រីរបស់ខ្ញុំលោកស្រីលោកស្រីនិយាយថាម៉េចមិញនេះគឺជាលទ្ធផលពីនិត DNA ដែលបញ្ជាក់មកថាកូនវ៉ាន់គេគឺជាកូនបង្កើតរបស់ខ្ញុំតែពេលនេះខ្ញុំមិននិយាយអីទេលីលីចាលោកស្រីនៅអ្នកនាងទៅផ្ទះចាមកអ្នកនាងតិចទៀតខ្ញុំមកចម្រាស់បញ្ជីជាមួយអ្នកទាំងអស់គ្នាបងស្រីយើងគិតមកចើបាននឹងវាក់ឈួតយកស្អីគេនោះជីកូនស្រីលបលោកស្រីលេនអូយវីបោយយើងអូយរឿងវាយ៉ាងម៉េចនឹងបងលីលីអ្នកនាងអ្នកនាងមានចាំបានអត់ថាថ្ងៃមុនខ្ញុំបានដកសក់អ្នកនាងមួយតសៃសុវណ្ណចាំបងលីលីរៀបចំតែផ្ទះឲ្យនឹងអ្ហ៎ចាមានការអីមិនបងអូអត់មានការអីទេបានអញ្ចឹងខ្ញុំទៅផ្ទះណា
មានធ្វើអីទេបងឃើញសក់ឯងស្អាតបងទៀងតែស្ដាយទុកមើលណាខ្ញុំយកតែស្ដាយសក់នោះនិងតែស្ដាយសក់របស់លោកស្រីយកទៅពិនិត្យ DNA ហើយលទ្ធផល DNA បានបញ្ជាក់ថាអ្នកនាងគឺជាកូនស្រីបង្កើតរបស់លោកស្រីលេនប៉ុតម៉ានណាបងលីលេប៉ុតម៉ានហើយកូនស្រីម៉ាក់កូនក៏ជាកូនរបស់ម៉ាក់ម៉ាក់តាមរកកូនយូរហើយអបអសាតលោកស្រីអបអសាតអ្នកនាងទីបំផុតអ្នកទាំងពីរបានជួបជុំគ្នាវិញហើយទីបំផុតថ្ងៃនេះម៉ាក់បានជួបជាមួយនឹងកូនស្រីរបស់ម៉ាក់វិញហើយកូនស្រីអត់ទេបើខ្ញុំជាកូនរបស់លោកស្រីមែនហេតុអីកូនលោកស្រីបោកបងខ្ញុំចោលតាំងពីតូចលោកស្រីដឹងទេរស់នៅជាកូនចិញ្ចឹមវាមិនស្រួលទេប៉ាផេងស្រឡាញ់ខ្ញុំមែនក៏ប៉ុន្តែប្រពន្ធរបស់គាត់និងប្អូនថ្លៃរបស់គាត់មិនចូលចិត្តខ្ញុំទេអីម៉ាក់សំទោសណាកូនកាលនោះម៉ាក់ពិតជាគ្មានជំរើសពិតមែនតើម៉ាក់ត្រូវបង្ខំចិត្តយកកូនទៅផ្ញើនៅម្ដងកុមារកំព្រាអីម៉ាក់សំទោសណាកូននាងអ្នកនាងអភ័យទោសឲ្យលោកស្រីទៅលោកស្រីតាមរកអ្នកនាងជាង20ឆ្នាំហើយម៉ាក់អើយកូនស្រីម៉ាក់ម៉ាក់នៅកូនណាកូនបួនម្ដងបួនបួនពីរដង8បួនបីដង12បួនបួនដង16បួន5ដង20បួន6ដង24បួន7ដង28បួន8ដង32បួន9ដង36បួន10ដង40ក៏ទៅយើងឆ្លាតទៅណារៀនណាក់ទី1ទៅបាន2ថ្ងៃចេះសូត្រដល់មេ4ណាច្បាយចិត្តអើចេះមេ4ដាក់ពូហេងមិនតើអុយកើតថៃហ្នឹងយើងមិននៅវត្តវិញហើយអត់ថៃបានមិននៅវត្តវិញមិននៅចេះណោះអត់មានផាចុកភាពដូចនៅវត្តមែនព្រោះមិនសួរចេះដេកមិនសិនទៅជាក់រត់មិននៅវត្តវិញហ្មងនេះយើងគ្មានម៉ែអើចង់ញ៉ាក់ឆៃលេងណោះគាត់មិនមកយើងទេឈួរមកឈួរគិតផ្ដេសផ្ដាសតែខ្លួនឯងនេះណាឆៃលេងគាត់ថាអាស្មីឯងកូនគាត់ចោះហ្នឹងណាមែនទេក៏ប៉ុន្តែយើងលួចស្ដាប់ពួកគាត់និយាយគ្នាគាត់ថាយើងមិនកូនគាត់ទេអើចាប់បាអាស្មីឯងមិនកូនគាត់ពីណាកូនគាត់ចុះមិនញ៉ាក់ឈ្មោះវ៉ាន់តែយើងផ្ដាក់វ័យលោទៅអើមកបានហើយបាច់យំឯងបាននៅវត្តជុំគ្នាវិញតាមកជួយកាន់មកឈប់យំមកយំនោះទៅមកខោអាឈប់យំលោកស្រីគិតចាត់ការយ៉ាងណាចំពោះរសាលោកផេងយើងនឹងមកឈប់កិច្ចសន្យាសហការរវាងក្រុមហ៊ុនទាំងពីរក្រុមហ៊ុនត្រីតរូតខលធីឌីរបស់យើងនឹងមិនសហការជាមួយនឹងក្រុមហ៊ុនដីឡូលេតរបស់លោកផេងទៀតទេម៉ាក់ម៉ាក់កុំធ្វើអញ្ចឹងបានអត់យ៉ាងណាក៏បាក់ផេងនឹងប្រពន្ធរបស់គាត់ធ្លាប់ជាចាំកូនតាំងពីតូចមកដែរតែពួកគេក៏ធ្វើបាក់កូនដូចគ្នាម៉ាក់កុំអត់កំហឹងតិចតួចបិទបាំងអំពើល្អរបស់ពួកគាត់អីព្រោះពួកគាត់ក៏ជាអ្នកមានកូនរបស់កូនដែរមែនហើយលោកស្រីអ្នកនាងតូចនិយាយត្រូវកូនស្រីម៉ាក់កូនពិតជាមនុស្សល្អមែនស្គាល់កូនស្គាល់តោះទេវតានឹងតាមជួយថែរក្សាកូនអេនិយាយអញ្ចឹងបាត់កូនមិនទៅណាលីលីខ្ញុំចូលមកក្នុងផ្ទះដូចជាអត់ឃើញផងលោកស្រីអូអូនៅលើតុមានសវត្តមួយបាត់អីទៅលីលីអត់មានអសទេប៉ុន្តែមានរូបរូបអីទៅរូបក្មេងស្រីម្នាក់កាន់បង្វេចទៅនៅវត្តវិញវីវ៉យឬមួយក៏គេដឹងថាខ្លួនមិនមែនជាកូនបង្កើតរបស់យើងទៅគេវិញបង្វេចទៅនៅវត្តវិញលីលីទៅតាមរកគេ
កូនវ៉ាន់នៅចាំផ្ទះណាចាំម៉ាក់ហេអាស្មីម៉ែឯងដូចឯងចេញពីផ្ទះមែនអត់ទេក៏បានដឹងយើងផងក៏ភ្លើក៏បានដឹងផងមកទៅអីនៅទៅអីទៀតបើយើងមិនកូនគាត់ផងនឹងមកចាំពេលឯងមកនឹងគាត់មានមកខ្វាត់ឯងអត់ខ្វាត់អីគាត់មិនដឹងផងយើងលួចចេញមកនឹងយ៉ាងណាក៏បានប្រាប់គាត់មួយម៉ាត់ដែរយើងអត់បានប្រាប់គាត់មែនប៉ុន្តែយើងទៅ Facebook ទុកឲ្យគាត់ទៅអញទៅចែកជីវិតមិនបានហើយតែអត់ចេះខខខ្លួនហ្នឹងយើងអត់ចេះទៅ Facebook អសមែនប៉ុន្តែយើងចេះគូហូបតើអូហួយហែងគូហូបមកយើងគូហូបដាក់ក្មេងស្រីម្នាក់កាន់បវត្តទៅដាក់ក្នុងទ្វារវត្តអញ្ចឹងមានន័យថាយើងមកនៅវត្តវិញហើយអូប៉ិតឆ្លាតមែនណានេះគឺជាស្កក្រាបហ្វ្រូតតាទីស្កក្រាបហ្វ្រូតតាទីផលិតនៅប្រទេសកម្ពុជាមានក្រុមហ៊ុនដើមនៅសហរដ្ឋអាមេរិកស្កក្រាបហ្វ្រូតតាទីរសជាតិអំបិលហើស្កក្រាបហ្វ្រូតតាទីរសជាតិកូឡេនប្រៃអំបិលម្ទេស្កក្រាបហ្វ្រូតតាទីរសជាតិត្របែកអំបិលម្ទេនិងស្កក្រាបហ្វ្រូតតាទីរសជាតិព្រីងស្កក្រាបហ្វ្រូតតាទីឆ្ងាញ់កាន់តែញ៉ាំកាន់តែជាប់ចិត្តសម្រាប់អាជីវករចង់កម្មស្កក្រាបហ្វ្រូតតាទីបើដំណលក់រីបន្តសូមតាក់ទងតាមលេខទូរស័ព្ទនេះលោកស្រីញួរនាងកូនម៉ៃមិនមិនចាញ់មកប្រាប់ម៉ាក់អញ្ចឹងនៅតែអីទៀតមកញុំមិនកូនញឹងឯងផងនឹងអើយឥឡូវអញ្ចេះចោះទូបីកូនណាមិនកូនបកាត់របស់ម៉ាក់ក្ដោយតែម៉ាក់សុំកូនយកទៅធ្វើជាកូនចាំបានអត់ម៉ាក់នឹងឆ្លងកូនអត់ដូចជាកូនបកាត់ទូអញ្ចឹងមិនកើតអ្នកពូឯងយកកខ្វក់ព្រោះទៅទីទុកញ៉ាំយើងទៅហើយបាយបាយក្មេងវត្តបាយបាយក្មេងវត្តបាយបាយបាយក្មេងវត្តបានហើយកុំច្រឡំពេកហើយក្មួយប្រុសទាំងពីរនេះគិតមិនដែរបើមីងសុំក្មួយយកទៅធ្វើជាកូនចិញ្ចឹមហ៎មិនមែនទេមីងអត់ទេមីងនិយាយលេងតើបាយបាយក្មេងវត្តគេឆ្កែអោចាអេមីងប្រេងលេងតើមីងណាចង់សុំក្មួយយកទៅធ្វើជាកូនចិញ្ចឹមមួយក្មួយគិតម៉េចយេឡើងបានវត្តមកបានតែមិនចឹងទេចាយេហេហេមីងឈប់ចាំផ្លែតខ្ញុំទៅយកខោអាវនឹងវត្តសិនមិនបាច់ទេក្មួយចាំទិញថ្មីក៏បានដែរអូខោអាវថ្មីហើយខោអរគុណលោកស្រីដែលបានបង្កើតគម្រោងវិនិយោគរហូតដល់10លានដុល្លារសហរដ្ឋអាមេរិកចាចាប់ពីថ្ងៃនេះតទៅក្រុមហ៊ុនត្រីត្រូតខូអេធីឌីរបស់ខ្ញុំនិងក្រុមហ៊ុនដីឡូលីតាក់របស់លោកនឹងខ្លាចដៃគូសហការដ៏ល្អបាទអរគុណលោកស្រីខ្ញុំក៏អរគុណលោកដូចគ្នាដែលបានចិញ្ចឹមគូស្រីរបស់ខ្ញុំប៉ាផេងកូនមិនភ្លេចគុណប៉ាទេម៉ាក់ព្រឿងកូនក៏មិនភ្លេចគុណម៉ាក់ដូចគ្នាមីងភ័ក្រក៏ដូចគ្នាអូនណេតពេលចាយមិននៅគំនុំដាក់ពុកទៀតណាព្រោះគ្មានអ្នកណាគេគូឲ្យទេម៉េងមកគួរណាធ្វើបាបក្មួយចឹងសោះមែនហើយបាយបាយណាចាសុកវ៉ាន់បាយបាយលីលីនៅចុះកងត្រាគម្រងថ្មីជាមួយលោកផេងចឹងណាចាលោកស្រីបាយចឹងជំរាបសិនអីជំរាបលាប៉ាផេងខ្ញុំមិននឹកស្មានសោះថាសុកវ៉ាន់ឯងជាកូនស្រីរបស់លោកស្រីលិនខ្ញុំក៏នឹកស្មានមិនដល់ដូចគ្នាខ្ញុំសប្បាយចិត្តណាស់ទីបំផុតខ្ញុំបានជួបម្ដាយបង្កើតរបស់ខ្ញុំវិញហើយអបអរសាទរផងសវណ្ណចាអូផ្លេចថាខ្ញុំមានការរវល់អញ្ចឹងខ្ញុំទៅសិននេះណាជួបគ្នាពេលក្រោយរ៉ាត់បាទ
ក្រប់ហ្វ្រូតតាទីរសជាតិព្រីងឆ្ងាញ់លក់ដាច់អស់ទេ